ដល់ទៅដល់ទៅហើយវិញ16 15ដល់ក៏នៅទីដល់ទៅបានមានខ្ញុំដឹងមិនបងដឹងអីទេមើលហ្នឹងបាទមិនជឿទេបាទនេះក៏ទៅទៅជាការជួបរបស់ខ្ញុំបាទបាទបាទទៅបានបាត់វាឡានណាមិនចង់ទៅបាយទៅវាមក